នៅក្នុងសេចក្តីនេះតណ្ហាគុណម្ចាស់ទានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងចំពោះព្រះសិរីបុត្រដែលជាមេតបធោធម្មសេនាបតីទានប្រែមកថាជាមេតបធោដោយសេចក្តីថាព្រះអង្គជាធម្មរាជាព្រះសិរីបុត្រក៏ជាមេតបធោព្រះអង្គជាអគ្គសាវកស្ដំរបស់ព្រះសម្មានរភាអាចញ៉ាំងធម្មចក្រឲ្យទៅធ្វើទៅដូចជាព្រះអង្គដែរព្រះអង្គមានបញ្ញាដ៏ខ្ពង់ខ្ពស់ណាស់ការកសាងរបស់ព្រះអង្គក៏អស្ចារ្យដល់យូរអង្វែងទៀងភិក្ខុដតីរតីដូចជាព្រះកស្សបៈព្រះអនុរុទ្ធព្រះអនន្តអីក៏ត្រឹមតែមួយសែនកាប់ប៉ុន្តែចំពោះព្រះសិរីបុត្រព្រះមហាមុខលៀននឹងក៏បានទទួលការព្យាករតាំងតែពីព្រះសម្មាសម្ពុទ្ធអនោមទេស័យគិតទៅមួយអសង្ខ័យមួយសែនហេតុដូចនៅក្នុងសេចក្តីនេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងនៅអនាគតពុទ្ធវង្សគឺជាវង្សនៃព្រះសម្មាសម្ពុទ្ធឬថាព្រះសម្មាសម្ពុទ្ធទាំងឡាយក្នុងអនាគតព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងហើយថាសត្វលោកដែលវិលក្នុងវដ្តសង្សារហើយអាចដើម្បីបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធក្តីបានត្រាស់ដឹងជាព្រះវិជ័យពុទ្ធក្តីបានជាអគ្គសាវកពុទ្ធក្តីបានជាមហាសាវកពុទ្ធក្តីនោះគឺមិនអាចរាប់ចំនួនបានឡើយសម្ដីតែព្រះសម្មាសម្ពុទ្ធក្នុងអតីតកាលមិនអាចមានចំនួនកំណត់ប៉ុណ្ណេះប៉ុណ្ណោះបានឡើយគឺព្រះថាសង្សារវដ្តនេះមិនមានទីបំផុតខាងដើមថានឹងចាប់មានពីព្រះណាមកទេប៉ុន្តែការដែលព្រះអង្គទ្រង់ត្រាស់សម្ដែងចំពោះព្រះសម្មាសម្ពុទ្ធដែលនឹងត្រូវបានត្រាស់ដឹងក្នុងអនាគតកាលនោះគឺព្រះអង្គទ្រង់ត្រាស់សម្ដែងនៅព្រះអរិយមេត្រីដែលនឹងបានត្រាស់ជាប្រពុតនៅក្នុងផែនដីនេះឯងព្រះយើងបានជ្រាបហើយថាផតកម្មផតកម្មគឺជាចាប់បានដល់ផែនដីទាំងមូលនោះដែលមានសេចក្តីចម្រើនផតកប្រែទៅចម្រើនចម្រើនក្នុងទីនេះគឺចម្រើនទៅដោយការត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធម្ល៉េះហើយក៏ត្រូវទៅចម្រើនទៅដោយព្រះធម៌ចម្រើនទៅដោយព្រះសង្ឃចម្រើនទៅដោយគុណទាំងឡាយផ្សេងៗទៀតមានសីលគុណជាដើមនោះសម្រាប់មានចាប់ណាដែលអាចមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងបាន5ព្រះអង្គណាស់ព្រះយើងសិក្សាឲ្យច្បាស់ទៅមើលតាំងតែពីចាប់ដែលព្រះសម្មាសម្ពុទ្ធទីបង្កជាកព្រះសមេតតបោះហ្នឹងក៏ព្រះសម្មាសម្ពុទ្ធមានត្រឹមតែ4ព្រះអង្គអីទេរហូតតមកគឺមិនមានកាប់ណាដែលមាន5ព្រះអង្គទេហើយដែលច្រើនជាងគេនោះគឺកាប់ដែល0ណាសញ្ញាកាប់គឺមិនមានព្រះសម្មាសម្ពុទ្ធបានត្រាស់នឹងគឺច្រើនជាទីបំផុតប៉ុន្តែចំពោះកាប់នេះគឺជាផតកម្មព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងហើយនឹងបរិនិព្វានកន្លងទៅ4ព្រះអង្គហើយប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គទី4ព្រះសម្មណៈគោតមរមគ្រូគឺនៅក្នុង
ចំឡងរវាងសាសនានៃព្រះអង្គនៅឡើយតែមិនមែនតែព្រះអង្គប្រនិព្វានទៅហើយក៏ដោយទាំងការដែលត្រូវចម្រើនទៅដោយធម៌វិន័យក៏ស្ទឹងតែនៅមានការប្រព្រឹត្តទៅបានជាការកម្រណាទៀតការប្រព្រឹត្តទៅនៃព្រះធម៌ព្រះវិន័យសម័យសពថ្ងៃជាការកម្រដើម្បីនឹងមានកលបတ်ដើម្បីចេញចាកផ្ទះចូលកាន់ស្នោះនោះជាបព្វជិតឲ្យប្រឹងប្រែងប្រព្រឹត្តទៅតាមព្រះធម៌តាមវិន័យស្រាវជ្រាវសិក្សារៀនសូត្រឲ្យបានចេះដឹងសព្វគ្រប់ទិសទីទាំងព្រះត្រៃបិដកទាំងព្រះអត្ថកថាទាំងព្រះដីកាអីហ្នឹងដើម្បីនឹងប្រឹងប្រែងប្រព្រឹត្តបប្រតិបត្តិឲ្យបានត្រឹមត្រូវគឺជាការកម្រក្រពេកនៅក្នុងភពផែនដីយើងសម័យសពថ្ងៃនេះមិនមែនជាការងាយរកបានឡើយដូច្នេះសម័យសពថ្ងៃនេះក៏ចឹងនឹងអាចប្រព្រឹត្តទៅបានក្នុងវិស័យនៃពុទ្ធបរិស័ទដែលអាចប្រព្រឹត្តនៃធម៌ឲ្យបានសម្រេចតាមសំគាល់ដល់អធិស្ស្រ័យនិងទៅតាមកម្លាំងនៃសតិបញ្ញាគណៈទាំងព្រះអរិយមេត្រីសព្វថ្ងៃគឺនៅជាព្រះបរមពោធិសត្វនៅឡើយទេព្រះអង្គទ្រង់នៅឋានតស្សិតទេវលោកជាន់ទី4ចាតមហារិយកាទី1តាវតិនសៈទី2យានាទី3តស្សិតនឹងទី4ដែលទេវតាក្នុងឋានតស្សិតនឹងមានអាយុ4000ឆ្នាំទឹកហើយ400ឆ្នាំមនុស្សយើងនេះបានមកយកមួយថ្ងៃឋានទេវតាជាន់តស្សិត400ឆ្នាំយ៉ាងហើយក្នុងកាលដែលកន្លងទៅសម័យយើងចាប់ថ្ងៃកំពុងតែខៃចុះអាយុទៀតខៃចុះ100ឆ្នាំចុះ1ឆ្នាំចឹងរហូតដល់មនុស្សអាយុ10ឆ្នាំដែលត្រូវស្លាប់កុមារាកុមារីអាយុ4-5ឆ្នាំបានជាប្តីជាប្រពន្ធហើយមានកាលសម័យមួយហ្នឹងគឺកាប់សម្លាប់គ្នាកាប់សម្លាប់គ្នាអស់រយៈកាលជាច្រើនថ្ងៃដែរប៉ុន្តែថាក្នុងការកាត់សម្លាប់គ្នាហ្នឹងដែលប្រព្រឹត្តទៅយ៉ាងការសាហាវយ៉ាងណាដោយសារយកធួអសប្បរោះជាធំក៏គង់តែក្នុងការនោះមានបុគ្គលដែលមានឧបនិស្ស័យនៃការចេះដឹងយល់ដឹងក៏រត់គេចចេញអំពីការកាត់សម្លាប់ហ្នឹងទៅពួនតាមព្រៃភ្នំរហូតដល់គេឈប់កាត់សម្លាប់ទៅចេញមកឲ្យគ្នាជុំចម្រើនទៅដោយការណិតអសូរគ្នាហើយក៏មានការចេះពិចារណាជីវិតសង្ខារដែលមិនទៀងជាទុក្ខជាអនត្តាផងដែរគ្រាន់តែជាការទ្រង់ទ្រាយនៃការពិចារណាមិនមែនជារឿងវិបស្សនាអីទេអានេះគ្រាន់តែចេះពិចារណាដូចជានៅក្នុងការកើតមកតែស្លាប់មានឈឺមានការប្រាត់ប្រាស់អីចឹងអត់មានអីដើម្បីបានតាមអំណាចក្តីប្រាថ្នាដែលចង់ជាចង់សុខចង់រស់រហូតឲ្យបានយូរអីវាមិនបានអីចឹងក៏ចេះពិចារណាតាមហ្នឹងហើយក៏មានសេចក្តីសង្វេគវាចាធ្វើនៅអំពើបាបទាំងឡាយផ្សេងៗក៏មានការចម្រើនអាយុនឹងឡើង
ការចម្រើននឹងចម្រើនទៅទល់គ្នានឹងមួយអសង្ខ័យឆ្នាំទើបមនុស្សស្លាប់មួយអសង្ខ័យនេះគឺថាជាចំនួនច្រើនណាស់មួយអសង្ខ័យឆ្នាំរហូតដល់មនុស្សនឹងមានសេចក្តីប្រមាថថាអាត្មាអញមិនចាស់អាត្មាអញមិនស្លាប់មានសេចក្តីប្រមាថអញ្ចឹងសម័យមនុស្សអាយុច្រើនច្រើនព្រះសម្មាសម្ពុទ្ធព្រះអង្គមិនត្រាស់ទេព្រះអង្គទ្រង់ត្រាស់ដឹងក្នុងរវាងមនុស្សអាយុត្រឹម100ឆ្នាំស្លាប់ទៅទល់នឹង100000ឆ្នាំដូច្នេះមនុស្សដែលត្រូវឡើងទៅដល់មួយអសង្ខ័យហ្នឹងចាប់តាំងពី10ឆ្នាំឡើងទៅហ្នឹងក្នុងរវាងហ្នឹងគឺថាជារវាងដែលព្រះសម្មាសម្ពុទ្ធមិនបានត្រាស់ទេប៉ុន្តែអាចមានកាលសម័យអាចព្រះតេជគពុទ្ធបានត្រាស់ដឹងណាទៀតក្នុងរវាងហ្នឹងយូរនេះមិនមែនជាចំនួនដែលថាមួយអសង្ខ័យឆ្នាំទេណាព្រោះថាមនុស្សមានអាយុចម្រើនរហូតដល់ទៅមួយអសង្ខ័យឆ្នាំបានស្លាប់ប៉ុន្តែតម្រាំដល់ទៅមួយអសង្ខ័យនោះវាយូរវាយូរពីព្រោះតម្រាំតែបានខៃឡើងមួយឆ្នាំយូរឆ្នាំទៅបានខៃឡើងមួយឆ្នាំយូរឆ្នាំទៅបានខៃឡើងមួយឆ្នាំអញ្ចឹងបើតែមនុស្សខៃឡើងបានអាយុមួយអសង្ខ័យហ្នឹងយូរហើយក្នុងរវាងហ្នឹងគឺអត់មានព្រះសម្មាសម្ពុទ្ធទេហ្នឹងហើយវដ្តសង្សារហ្នឹងវដ្តសង្សារហ្នឹងយើងពិចារណាមើលទៅឃើញថាកាលដែលមិនមានធัวដើម្បីលះនៅតណ្ហាណាទៀតវាត្រូវតែធ្លាក់ចុះនៅក្នុងជាតិជារាមរណៈហ្នឹងហើយហើយមានអីដើម្បីទៅលះតណ្ហាបានដល់សម័យកាលហ្នឹងមិនមានព្រះសម្មាសម្ពុទ្ធបានត្រាស់លើកលែងតែឧបនិស្ស័យដើម្បីបានជាព្រះតេជគពុទ្ធតែម្ដងតែបើថានៅក្នុងវិស័យជាសាវករបស់ព្រះពុទ្ធទេគឺមិនអាចត្រាស់ដឹងបានទេដល់តែបានស្ដាប់ធัวរបស់ព្រះអង្គហើយបានចាប់ចុះមកវិញណាពីមួយអសង្ខ័យហ្នឹងមក100ឆ្នាំចុះទៅមួយឆ្នាំបន្តិចមក100ឆ្នាំទៀតទៅបានចុះមួយឆ្នាំមកកន្លងយូរណា100ឆ្នាំបានចុះមួយឆ្នាំណាទៀតចុះអញ្ចឹងតាំងពីមួយអសង្ខ័យរហូតមកទល់គ្នានឹងមនុស្សអាយុ80000ឆ្នាំហើយមានតិចអីពេលវេលាហ្នឹងគឺអត់មានព្រះសម្មាសម្ពុទ្ធបានត្រាស់ទេប៉ុន្តែក្នុងរវាងដែលចុះមកដល់80000ហ្នឹងតែមានព្រះអរិយមេត្រីបានប្រាស់ក្នុងសម័យហ្នឹងគឺមានស្ដេចចក្រពត្តិស្ដេចចក្រពត្តិមានក្នុងសម័យមនុស្សអាយុ80000ឆ្នាំហ្នឹងហើយនៅក្នុងកាលនោះបរោហិតរបស់ស្ដេចចក្រពត្តិក៏មានភរិយាឈ្មោះនាងព្រហ្មវតីហើយប្រៅហេតុនឹងឈ្មោះសុព្រាមសុព្រាមហើយនឹងភរិយាឈ្មោះព្រហ្មវតីហ្នឹងគឺបានមានការប្រសូតនៅព្រះបរមពុរិស័ទព្រះអរិយមេត្រីដែលចោះចាកអំពីតុសិតបុរីទេវលោកនឹងទៅណាទៀតនៅក្នុងតុសិតហ្នឹងដល់គ្រប់ការពេលវេលាក៏ចោះចាកអំពីឋានតុសិតហ្នឹងដោយចុតិចិត្តហ្នឹងទៅកាន់ស្ថានមនុស្សលោកហ្នឹងនៅក្នុង
ការដែលមានជាតិកំណើតកើតក្នុងលោកទោះជាយ៉ាងណាក៏ដោយគឺថាជាតិនៅតែជាតិទុកនៅតែជាតិទុកអញ្ចឹងទោះជាកំណើតបែបណាកំណើតប្រភេទណាក៏ដោយប៉ុន្តែចំពោះព្រះបរមពោធិសត្វព្រះអរិយមេត្រីសម្បូរទៅដោយបុណ្យច្រើនណាស់ក្នុងពេលដែលនឹងត្រូវបានត្រាស់ជាព្រះសម្មាសម្ពុទ្ធគ្រាន់តែបានទួតឃើញនៅនិមិត្តដែលទេវតានិមិត្តដូចជាជារាភិធិមរណៈជារាភិធិមរណៈនឹងនាំឲ្យមានសេចក្តីសង្វេគហើយក៏បានឃើញដល់ទៅបព្វជិតដែលជាភេទមួយដល់សុខំសែនសាមណាក៏បានដើម្បីបង្អោនចិត្តបតីទៅដើម្បីនៃខមៈក្នុងកាលនោះគឺព្រះបរមពោធិសត្វនៅក្នុងវិមានប្រាសាទហើយមានទាំងដើមកបព្រឹក4ដើមដែលសម្រាប់ទៅដោយបុណ្យបារមីដែលព្រះអង្គបានបំពេញមកបងអោនចិត្តទៅបងអោនប្រតិទៅដើម្បីនឹងនៃខមៈក៏ទៅទាំងប្រាសាទទាំងទៅទៅកាន់ទីកន្លែងដែលព្រះអង្គត្រូវត្រាស់ដឹងណាទៅទាំងប្រាសាទហ្នឹងគឺប្រាសាទហ្នឹងអណ្ដែតផុតអំពីដីទៅណាហោះទៅអណ្ដែតទៅប្រមួយអន្លើទៅដោយអ្នកនគរហ្នឹងច្រើនណាទាំងព្រះរាជាទាំងមហាអាមាត្យទាំងអីក្នុងកាលដែលព្រះអង្គចេញអំពីវិមានប្រាសាទគង់នៅក្រោមដើមឈើបានបួសហើយសម្រេចទៅដោយសម្ពុតកាសាវៈនោះត្រង់កាត់នៅប្រកេសាបានត្រឹមតែ7ថ្ងៃទេដែលបន្តអំពីព្រះអង្គត្រង់បួសហើយនឹងបន្តទៅចន្លង7ថ្ងៃព្រះអង្គក៏បានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធមិនលំបាកដោយទុក្ករកិរិយាប្រមាណ6ឆ្នាំដោយព្រះសមណគោតមរមគ្រូនៃយើងទេពីព្រោះមិនមានពីតរិយអីដែលព្រះសមណគោតមរមគ្រូយើងព្រះអង្គមានពីតរិយបានស្ដីបានស្តីបានមានពាក្យមានវាចាដល់ព្រះសម្មាសម្ពុទ្ធកស្សបៈថាមិនចាំបាច់ជាជាមមិនចាំបាច់ធ្វើអីឲ្យលំបាកចឹងទេគឺថាមិនងាយបានជាប្រពុតជាអីចឹងកាលហ្នឹងដែលមិនទាន់មានសេចក្តីជ្រះថ្លានឹងប្រពុតណាទេហ្នឹងមិនស្តីថាអីចឹងទៅទៅជាប់កម្មពីវរៈហ្នឹងមកខ្លួនព្រះអង្គធ្វើឲ្យយឺតយូរក្នុងការត្រាស់ដឹងនៅពេលដែលបំពេញទុក្ករកិរិយាហ្នឹងគឺសឹងតែប្រព្រឹត្តទៅនៅក្នុងផ្លូវខុសដូច្នេះក្នុងការប្រព្រឹត្តនៅទុក្ករកិរិយានេះមិនមែនជាការបំពេញនៅបារមីចំចំទេរឿងបារមីព្រះអង្គអាស្រ័យនៃខមៈចិញ្ចាអំពីទីកន្លែងព្រះអង្គព្រះបរមរាជវាំងលះបងបុគ្គលយាអីហ្នឹងអញ្ចឹងជាបារមីហ្នឹងតែត្រង់ការប្រព្រឹត្តនោះទុក្ករកិរិយាហ្នឹងអាហ្នឹងគឺជាកម្មពីវរៈដែលព្រះអង្គត្រូវទទួលដោយអកុសលវិបាក
ដោយសេចក្តីទុកលំបាកដូចជាបណ្ដាលឲ្យព្រះអង្គអត់អាហារអញ្ចឹងទៅអត់ហ្នឹងមិនមែនអត់នៅក្នុងផ្លូវដែលត្រូវប្រព្រឹត្តជាកុសលអីអានេះគឺអត់ប្រព្រឹត្តទៅដោយការយល់ខុសដោយថាអត់អញ្ចឹងទៅវាបានបរិសុទ្ធអត់អញ្ចឹងទៅអាចដើម្បីបានអស់កិលេសបានត្រាស់ដឹងជាប្រពុតអាហ្នឹងគឺជាអកុសលវិបាកដែលកើតឡើងទៅដោយមិនចម្រើននៅក្នុងផ្លូវត្រូវអកុសលវិបាកហ្នឹងដោយការស្រេកដោយការឃ្លានដោយការអត់អាហារហ្នឹងវានាំឲ្យលំបាកសពទៅគ្រប់ហ្នឹងប៉ុន្តែព្រះអរិយមេត្រីត្រឹមរវាង7ថ្ងៃមិនមានទុក្ខរកិរិយាអីលំបាកលំបិនទេហើយបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនៅពេលដែលសម្ដែងនៅព្រះធម្មចក្រមានព្រះអរិយមេត្រីមនុស្សនិងទេវតាប្រមាណ30កោដ្ឋបានសម្រេចនៅអ្នកផលបានសម្រេចលោកុត្តរធម៌30កោដ្ឋច្រើនណាស់ទៀតនៅក្នុងផែនដីយើងនេះណាមនុស្សក្នុងសម័យហ្នឹងក៏ច្រើនប៉ុន្តែដែលច្រើនជាងមនុស្សទៅទៀតគឺផ្នែកខាងទេវតាព្រះព្រហ្មហើយមិនចំពោះតែក្នុងចក្រវាលនេះទេទេវតាព្រះឥន្ទ្រព្រហ្មហ្នឹងក្នុងចក្រវាលដទៃៗក៏មកអាស្រ័យព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធក្នុងចក្រវាលនេះទាំងអស់ព្រោះព្រះសម្មាសម្ពុទ្ធត្រាស់ដឹងតែក្នុងចក្រវាលនេះឯងក្នុងអនន្តចក្រវាលក្នុងចក្រវាលដែលរាប់មិនអស់ណាចក្រវាលដទៃអត់មានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងទេមានតែចក្រវាលនេះឯងយ៉ាងយើងស្ដាប់បន្តិចទៅទៀតទៅដែលព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់ជ្រាបច្បាស់ដោយអនាគតังសញ្ញានគឺញានជ្រាបក្នុងកាលជាអនាគតត្រង់ទ្រង់ជ្រាបអំពីការត្រាស់ដឹងនៃព្រះអរិយមេត្រីមានយុគមានសេរីមនុស្សក្នុងសម័យហ្នឹងសុខស្រួលច្រើនណាស់តាមដែលព្រះអង្គទ្រង់សម្ដែងមានស្រូវសលីដោះឡើងកើតឡើងឯងហើយណាមួយទៀតនោះដោយពុទ្ធានុភាពគឺអនុភាពនៃព្រះពុទ្ធនោះទៅទៀតតាមដែលព្រះអង្គសម្ដែងណាទៀតហើយផែនដីនឹងរៀបស្មើផែនដីនឹងស្មើមិនកលុកមិនទួលមិនអីដូចសម័យសប្តាហ៍ថ្ងៃនេះច្រើនតែដោយស្មើស្អាតដូចទេស្គរហើយបរោះស្អាតដូចទេវបុត្រស្ត្រីស្អាតដូចទេវអសោយនឹងមនុស្សយើងសម័យព្រះអរិយមេត្រីហើយសម្លៀកបំពាក់សម្ពុតខោអាវអីនឹងបានដោយងាយស្រួលអំពីដើមកັບប្រព្រឹត្តបានការប្រព្រឹត្តនឹងកើតឡើងដោយបុណ្យរបស់ព្រះអរិយមេត្រីហើយបុណ្យយ៉ាងណាគឺព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់សម្ដែងដែរដែលនាំឲ្យបាននៅដើមការប្រព្រឹត្ត4ដើមសម្រាប់ព្រះអង្គហើយព្រះអរិយមេត្រីទាំងមានពន្លឺរស្មីផ្សាយទៅ10,000ចក្រវាលទាំងព្រះស្មីរបស់ព្រះសម្មាសម្ពុទ្ធព្រះអរិយមេត្រីណាមិនមែនពន្លឺតិចទេ10,000ចក្រវាលហើយរស្មីហ្នឹងគ្របសង្កត់ពន្លឺព្រះច័ន្ទព្រះអាទិត្យទៀតផងពន្លឺហើយបានមកអំពីបំបារមីអីតែហ្នឹងក៏ព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គសម្ដែងដែរខ្ញុំកណ្ដាលខ្ញុំបាទនឹងសម្ដែងថ្ងៃនេះ
ហ្នឹងហើយដែលដែលរយៈស្មីរបស់ព្រះសម្មាសម្ពុទ្ធសាយទៅនឹងគ្រប់សង្កត់ពលឺព្រះអតិថិជនមនុស្សទាំងឡាយហ្នឹងមនុស្សទាំងឡាយធ្វើស្រែធ្វើចម្ការប្រកបមុខរបររត់ទទួលទានអីខ្លះខ្លះតាមដំណើរកិច្ចការងារដែលមានក្នុងពេលនឹងខ្លះខ្លះបន្តិចបន្តួចមិនជាច្រើនមិនជាសន្ធឹកសន្ធប់អីនោះណាទៀតដូចជានៅក្នុងការដែលថាបើស្រូវដោះឯងអញ្ចឹងទៅបេះទៅបូតអីអញ្ចឹងមកឬក៏អាចដើម្បីនឹងធ្វើកិច្ចការងារដោយដៃដោយជើងអីអីហ្នឹងគឺដោយពន្លឺរស្មីនៃព្រះសម្មាសម្ពុទ្ធនឹងតែម្ដងមនុស្សអត់មានដឹងថាយប់ថ្ងៃដូចសម័យសប្ដថ្ងៃទេព្រោះព្រះអាទិត្យលិចទៅក៏នៅរស្មីរបស់ព្រះសម្មាសម្ពុទ្ធដែរមនុស្សសម្គាល់ពេលយប់ដោយសារពួកសត្វវាស្រែកចូលសនំហើយនឹងការឈូកការឈើអីដែលវាក្តោបពេលល្ងាចយប់ហើយហើយសម្គាល់ពេលព្រឹកដោយសត្វវាខ្ញៀវខ្ញាចេញចាក់សនំហើយនឹងការឈូកការឈើរៀបដល់ហ្នឹងសម្គាល់ថាថ្ងៃហ្នឹងស្មីរស្មីរបស់ព្រះអរិយមេត្រីទាំងហ្នឹងចាប់ខ្សែទៅគ្រប់សង្កត់រហូតទាំងតាំងនៅរហូតក្នុងកាលដែលព្រះអង្គបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធរហូតបច្ចុប្បន្នរបស់ព្រះអង្គ80000ឆ្នាំគឺថារស្មីរបស់ព្រះអង្គជានិច្ចនិរន្តររហូតដែលពន្លឺចាប់ខ្សែទៅគ្មានទៅគ្មានពាក់នឹងស្អីទេពន្លឺហ្នឹងគឺថាជ្រៀតជ្រែកស្បស្ាយទៅរហូតដល់ទៅ10000ចក្រវាឡមិនមែនតែក្នុងចក្រវាឡនេះទេណាហ្នឹងហើយដែលពលឺភ្លឺទៅហ្នឹងមិនមែននៅតែក្នុងមនុស្សឬក៏ទេវតាអីទេសូម្បីនៅក្នុងនរកហ្នឹងក៏ស្បស្ាយទៅដោយពលឺរស្មីនៃព្រះអង្គដែរដល់ទៅអវិជ័យនរកនោះហើយបើទៅលើទៅដល់កំពូលផុតនៃរូបព្រហ្មនឹងរស្មីនៃព្រះសម្មាសម្ពុទ្ធអរិយមេត្រីព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនីសរិបត្តចំពោះព្រះអរិយមេត្រីព្រះអង្គបានបំពេញនៃបារមី10ប៉ុន្តែមានបារមី1ដែលប្រកបនេះគឺព្រះសម្មាសម្ពុទ្ធសម្ដែងថាក្នុងបារមី10ហ្នឹងគឺមានបារមី1ប្រកបខ្លាំងក្លាអស្ចារ្យជាងគេសម្រាប់ព្រះអរិយមេត្រីណាចឹងមានបារមី1ហ្នឹងខ្លាំងក្លាព្រះសិរីបុត្រហ្នឹងក៏មានប្រធារដីកាទូសួរតែព្រះសម្មាសម្ពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនតើបារមី1ដែលប្រកបនោះដូចម្ដេចសូមព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យទៀនព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងនៅទានបារមីទាំងដែលប្រព្រឹត្តទៅជាបរមត្ថបារមីព្រោះអាស្រ័យសេចក្តីដែលព្រះសិរីបុត្រអរតនាទៅព្រះអង្គទ្រង់ត្រាស់សម្ដែងប្រវត្តិការកសាងនៅទានបរមត្ថបារមីរបស់ព្រះអរិយមេត្រីបរមពោធិសត្វមនីលសិរីបុត្រក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធសិរិមត្តព្រះសម្មាសម្ពុទ្ធដែលប្រកបដោយសិរីក្នុងសម័យនោះគឺព្រះអរិយមេត្រីជាស
ស្ដេចចក្រពត្តិឈ្មោះព្រះបាទសង្ខៈជាស្ដេចចក្រពត្តិត្រាភិរាជមាននៅរតន7ប្រការចក្ររតនៈអាចនាំព្រះអង្គឲ្យត្រាច់ទៅតាមឯដោអាកាសមាននៅដោយចតុរង្គសេនាមនីរតនៈអាចសម្ដែងលើកឡើងដោយដងដ៏ពស់ភ្លឺស្បស្អាតទៅដោយអាស្រ័យមនីរតនៈមានអតិរតនៈដែលជាអគ្គមហេសីជារតនៈដ៏ប្រសើរមានអសរតនៈមានសេះរតនៈដែលអាចហោះបានហត្ថិរតនៈគឺតម្រៃក៏អាចហោះបានកហបដីរតនៈកហបដីដែលអាចនាំយកនៅរតនៈសពគ្រប់ទីកន្លែងមកបានសំបីទៅក្នុងទឹកបរិនិយករតនៈគឺបាត់ច្បងដែលជាបរិនិយកនឹងក្នុងកាលនោះគឺព្រះបរមពុរិស័ទព្រះអរិយមេត្រីណាទៀតគឺជាស្ដេចចក្រក្នុងសម័យនៃព្រះសម្មាសម្ពុទ្ធមួយព្រះអង្គនឹងក្នុងកាលដែលព្រះបរមពុរិស័ទព្រះអរិយមេត្រីដែលមានព្រះនាមថាព្រះបាទសង្ខៈនឹងបានអាស្រ័យនៅដោយយោដោយសេរីនៅក្នុងវិមានប្រាសាទសោយនៃសេរីសម្បត្តិចឹងទៅក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់នៅទិសខាងជើងនៃព្រះនគររបស់ស្ដេចចក្រនឹងណាទៀតមិនជាឆ្ងាយប្រមាណទេ16យោជន៍ទៅប៉ុណ្ណោះនៅអំពីខាងជើងនឹងព្រះអង្គទ្រង់គង់នៅក្នុងអារាមឈ្មោះបព្វតិរាមក្នុងកាលនោះអារាមឈ្មោះបព្វតិរាមដែរ16យោជន៍នៅទិសខាងជើងប៉ុន្តែព្រះបាទសង្ឃៈពុំបានជ្រាបដំណឹងថាមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងឡើងក្នុងលោកបើអញ្ចឹងក៏មានប្រតិនិកិតថាបើមានបុគ្គលណានាំដំណឹងថាមានពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈកើតក្នុងកាលនោះគឺព្រះអរិយមេត្រីបរមពុរិស័ទនឹងជាព្រះបាទសង្ឃៈស្ដេចចក្រពត្តិកាលដែលមានឧបនិស្ស័យដើម្បីកសាងនៅទានបារមីដ៏ខ្លាំងក្លាគឺព្រះរាជាមានប្រតិត្រិះរិះថាបើសិនជាអ្នកណាមួយដែលអាចនាំដំណឹងមកថាព្រះសម្មាសម្ពុទ្ធត្រាស់ដឹងឡើងក្នុងលោកមានព្រះពុទ្ធរតនៈហើយមានព្រះធម្មរតនៈហើយមានព្រះសង្ឃរតនៈហើយយើងនឹងលះបង់នៅសម្បត្តិចៈនេះឲ្យដល់បុគ្គលនោះហើយយើងនឹងទៅរកព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈនឹងគំនិតដែលកើតឡើងអញ្ចឹងណាទៀតងាយមានទេគំនិតហ្នឹងតាមពិតសត្វលោកយើងមិននិយាយអីដើម្បីនឹងលះបង់ចោលនៅកាមារម្មណ៍សម្បត្តិកាមគុណហើយចូលកាន់ពុទ្ធរតនៈធម្មរតនៈនិងសង្ឃរតនៈទេប៉ុន្តែទោះជាយ៉ាងណាក៏ដោយសត្វលោកនៅតែមានអ្វីជារបស់ខ្លួនដដែលតាមសេចក្តីពិតតាម
េចក្តីពិតនៅតែមិនមានអ្វីជារបស់ខ្លួនដដែលនឹងទោះជានៅក្នុងការប្រកាន់មមប្រកាន់ស្អិតជាប់ជំពាក់ហើយនឹងសម្គាល់ថាជារបស់ខ្លួននឹងក៏ដែរសត្វលោកបានតែចក្តីហួងហែងការប្រកាន់មមជាប់តាមសន្តាននៃចិត្តតទៅតែប៉ុណ្ណោះហើយចក្តីសប្បាយរីករាយរបស់សត្វលោកកាច់ចិនគ្នាជាមួយនឹងចក្តីទុក្ខសោកហ្នឹងមិនទាំងស្មើមិនទាំងល្មមនឹងសេចក្តីទុក្ខសោកដែលត្រូវបានទទួលក្នុងពេលដែលស្វែងរកសេចក្តីសប្បាយរីករាយនឹងសឹងតែពោពេញទៅដោយសេចក្តីតក់ស្លុតភ័យរន្ធត់ញាប់ញួរសពគ្រប់ហើយទីបំផុតមិនមានអ្វីជារបស់ខ្លួនក្រៅអំពីសេចក្តីប្រកាន់មមនឹងតែប៉ុណ្ណឹងទេទោះជាថាលះបង់មិនបានចោលមិនបានកាត់មិនបានអីក៏ដោយគឺនៅតែមិនមែនជារបស់ខ្លួនដដែលព្រោះថាសត្វលោកមិនមានអ្វីជារបស់ខ្លួនហើយដែលពិតណាស់ទៅទៀតនោះខ្លួនឯងនឹងក៏មិនមាននឹងតែម្ដងប្រក្រតីសត្វថ្ងៃមានតែវិញ្ញាណដែលបានឃើញរូបមានវិញ្ញាណដែលបានឮសំឡេងមានវិញ្ញាណដែលបានធំក្លិនមានវិញ្ញាណដែលបានដឹងរស់មានវិញ្ញាណដែលបានដឹងនៅថតថាពៈមានវិញ្ញាណដែលដឹងនៅធម្មារំតែប៉ុណ្ណោះដែលថាមានជាសត្វបកលមានជាសត្វលោកដឹងអីមានអីបានអីគឺមិនមានអញ្ចឹងចំពោះឧបនិស្ស័យនៃព្រះបាទសង្ឃៈក៏បានបង្អោនទៅដើម្បីលះបង់នៅសម្បត្តិចៈនេះក្នុងកាលនោះទៀតមាននាងទាសីម្នាក់មានកូនប្រុសបុគ្គលសាមណេរសាមណេរគិតថាអាត្មាអញនឹងជួយម្ដាយអញនឹងឲ្យបានរួចអំពីខ្ញុំគេឲ្យបានជាអ្នកជានឹងមានចិត្តបង្អោនទៅដើម្បីសង្គ្រោះម្ដាយដើម្បីជួយម្ដាយស្វែងរកទ្រព្យសម្បត្តិដើម្បីទៅដោះបំណុលគេដើម្បីឲ្យម្ដាយបានមកជាអ្នកជាហើយខ្លួនលោកជាសាមណេរមានដើម្បីនឹងថាទៅរកទ្រព្យសម្បត្តិអីដូចគ្រាវះម្ល៉េះហើយក៏ចេះទៅនិមន្តទៅស្វែងរកនៅបច្ច័យ4ណាក្នុងបំណងជួយម្ដាយក៏ចេះទៅនិមន្តមកនិមន្តមក16យោជន៍ទៀតមកកាន់ទិសខាងត្បូងរហូតមកដល់លំនៅឋាននៃព្រះបាទសង្ឃៈចក្រពត្តិប្រាធិរាជក្រំតែចូលទៅក្នុងនគរប៉ុណ្ណឹងពួកអ្នកនគរហ្នឹងគេស្មានតែយៈបើស្លៀកពាក់អញ្ចឹងគេមិនដែលឃើញហើយក៏គេនាំគ្នាដេញគប់ដេញទៅវិញរត់ដំបងដេញវាយសាមណេរលោកភ័យលោករត់រត់រត់ទៅឧបនិស្ស័យរបស់លោកមានទៀតបន្ទះនាំជើងលោកឲ្យរត់ទៅរកស្ដេចចាក់ប្របាទសង្ឃៈដែលជាព្រះអរិយមេត្រីបរមពុរិស័ទនោះរត់ទៅហើយក៏ចេះតែវៀងចុះវៀងឡើងចិត្តទីពពួកមនុស្សចិត្តអំពីរាជបរោះចិត្តអំពីមហាមាតអីហ្នឹងបានរហូតដល់ទៅព្រះរាជាទួតឃើញបានឲ្យពពួកជនទាំងឡាយមានរាជបរោះជាដើមហ្នឹងនាំសាមណេរហ្នឹងទៅគាល់ព្រះអង្គ
ព្រះបាទសង្ឃៈក៏បានប្រាស់សួរមានរាជអង្ការសួរសួរទៅសាមណេរនឹងថាណែមាណពណែឈ្មោះអីសួរឈ្មោះអីក៏មិនដឹងតែគេសាមណេរអីទេក៏ហៅថាមាណពចឹងទៅសាមណេរនឹងក៏លោកឆ្លើយថាមហាបពិត្រអាត្មាភាពឈ្មោះសាមណេរបាទសង្ឃៈសួតព្រោះហេតុអីបានជាឯងឈ្មោះសាមណេរអញ្ចឹងគឺជានឹកសួតតែអញ្ចឹងមហាបពិត្រអាត្មាឈ្មោះសាមណេរមកអំពីអាត្មាមិនធ្វើបាបខាងក្រៅខាងក្រៅហើយបំពេញនៅបុណ្យកុសលជាខាងក្នុងនឹងអាត្មាមានឈ្មោះថាសាមណេរអញ្ចឹងធ្វើអរិយជាចង់ជ្រាបដឹងតទៅទៀតណាឬថាមិនធ្វើនៅបាបទាំងឡាយទាំងពួងបាបផ្សេងផ្សេងជាខាងក្រៅហើយចំណែកខាងក្នុងដាក់ពីជើចម្រើនក៏ពូនទៅដោយគុណគឺបុណ្យកុសលអញ្ចឹងព្រះរាជាប្របាទសង្ឃៈនឹងក៏សួរតទៅថាអញ្ចឹងអ្នកណាជាអ្នកដាក់ឈ្មោះឲ្យដាក់ឈ្មោះឲ្យមនុស្សឯងនឹងឈ្មោះថាសាមណេរអញ្ចឹងមហាបពិត្រព្រះអាចារ្យរបស់អាត្មាដាក់ឈ្មោះឲ្យអាត្មាថាឈ្មោះសាមណេរព្រះបាទសង្ឃៈសួរទៀតថាចុះព្រះអាចារ្យរបស់មាណពនឹងឈ្មោះអីមហាបពិត្រព្រះអាចារ្យរបស់អាត្មាឈ្មោះភិក្ខុមាណពចុះប្រហេតុអីបានជាអាចារ្យរបស់អ្នកឈ្មោះភិក្ខុមហាបពិត្របានជាអាចារ្យរបស់អាត្មាឈ្មោះភិក្ខុពីព្រោះអាចារ្យរបស់អាត្មានឹងជាព្រះសង្ឃជាសង្ឃរតនៈដែលមានតម្លៃប្រមាណមិនបានក្រំតែបានលើកពាក្យថាព្រះសង្ឃរតនៈរកតម្លៃប្រមាណមិនបានកាត់ថ្លៃមិនបានប៉ុណ្ណឹងព្រះបាទសង្ឃៈអន្តែចេញអំពីបលាំងណាទីអន្តែត្រង់គង់ប្រថាប់ហ្នឹងអន្តែវឹងមកឈួរក្បែរប្រថាប់ឈួរក្បែរសាមណេរក្នុងកាលនោះព្រះបាទជាមិនទាន់ដល់ថែនប្រតិទីនៃប្រាសាទហ្នឹងការឈួរក៏ផុសឡើងត្រួតព្រះបាទទាំងគូរបស់ព្រះបាទសង្ឃៈឬទៅបាទសង្ឃៈក៏គង់ប្រថាប់ចុះទៀតប្របាទទានៃសាមណេរនោះក្នុងកាលនោះក៏បានសួរបន្តទៅថាណា